បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Cambo C&E ជាថ្មីម្ដងទៀតបាទថ្ងៃនេះខ្ញុំមានវីដេអូមួយដែលចង់ចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាគឺទាក់ទងទៅនឹងបញ្ហានៅក្នុងបន្ទប់ទឹកបាទបញ្ហានៅក្នុងបន្ទប់ទឹកហ្នឹងគឺខ្ញុំចង់លើកយកមកនិយាយថ្ងៃនេះគឺបញ្ហាក្លិនមិនល្អណាបញ្ហាក្លិនមិនល្អក្លិនស្អុយដែលកើតមាននៅក្នុងបន្ទប់ទឹករបស់បងប្អូនទាំងអស់គ្នាហ្នឹងបាទអញ្ចឹងតើអ្វីទៅជាបញ្ហានៅដែលបណ្ដាលឲ្យបន្ទប់ទឹករបស់បងប្អូនមានក្លិនមិនល្អបាទយើងដឹងថាបន្ទប់ទឹករបស់យើងគឺជាកន្លែងដែលលាងសម្អាតនៅខ្លួនប្រាណក៏ដូចជាកន្លែងដែលបន្ទោបង់ហើយលាងដៃលាងជើងអញ្ចឹងទៅណាហើយពេលខ្លះក៏មានបោកគក់បោកអីដែរអញ្ចឹងណាបាទអញ្ចឹងវាគឺជាកន្លែងដែលងាយប្រឈមទៅនឹងបញ្ហាក្លិនមិនល្អអញ្ចឹងហើយអ្វីដែលខ្ញុំចង់និយាយលើកមកថ្ងៃនេះលើកមកនិយាយថ្ងៃនេះគឺតាកតងទៅនឹងបញ្ហាក្លិនមិនល្អបាទក្លិនស្អុយនឹងឯងដែលយើងថាក្លិនស្អុយនឹងឯងនៅក្នុងបន្ទប់ទឹកបាទអញ្ចឹងយើងត្រូវរកមូលហេតុថាតើមូលហេតុអីដែលធ្វើឲ្យបន្ទប់ទឹករបស់យើងមានក្លិនមិនល្អទោះបីជាយើងព្យាសម្អាតវាបានស្អាតយ៉ាងណាក៏ដោយនៅពេលដែលយើងបើកបន្ទប់ចូលទៅបន្ទប់ទឹករបស់យើងគឺមានអារម្មណ៍ថាក្លិនហ្មងហើយជួនកាលបងប្អូនព្យាយាមយកប្រភេទក្លិនទិញក្លិនមកដាក់អាហ្នឹងគេហៅខ្ញុំអត់ដឹងថាគេហៅស្អីអានឹងក្លិនយកមកដាក់ក្នុងបន្ទប់ទឹកដើម្បីបំបត្តិណាប៉ុន្តែវានៅតែមានក្លិនកើតមានឡើងបាទក្លិនស្អុយក្លិនមិនល្អហ្នឹងកើតមានឡើងនៅក្នុងបន្ទប់ទឹកអញ្ចឹងយើងត្រូវរកមើលប្រភពមកវាសិនណាបញ្ហាមកដែលកើតឡើងហើយយើងដំណោះស្រាយបាទដំណោះស្រាយគឺវាអត់ច្រើនទេហើយបញ្ហាក៏វាមិនជាច្រើនអីណាដែរណាហើយបញ្ហាថ្ងៃនេះដែលខ្ញុំលើកយកហ្នឹងគឺងាយណាហើយជាពិសេសគឺនៅពេលដែលបងប្អូនសាងសង់ផ្ទះត្រូវដឹងទាំងអស់គ្នាណាត្រូវការពារទុកមុននៅពេលដែលបងប្អូនសាងសង់ផ្ទះថ្មីបើពុំដូច្នោះទេបញ្ហាហ្នឹងគឺបាទអញ្ចឹងកុំឲ្យខាត់ពេលយូរបងប្អូនថានិយាយទៅប៉ែច្រើនហ្នឹងណាអូខេអញ្ចឹងយើងមករកមូលហេតុទាំងអស់គ្នាណាបាទអញ្ចឹងមូលហេតុទី1ដែលបងប្អូនទៅគឺបងប្អូនច្បាស់ទៅមើលបង្គន់ហើយបង្គន់ហ្នឹងអត់បានចាក់ទឹកឬអត់ជាទូទៅការដំឡើងបង្គន់របស់ជាងបាទគឺរបស់អ្នកធ្វើផ្ទះហ្នឹងគឺមិនសូវចោតជាបញ្ហាទេណាចំពោះបង្គន់ហ្នឹងគឺអត់សូវចោតទេដោយសារបង្គន់គឺយើងទិញមកវាមានសំណុំហើយត្រឹមត្រូវបាទអញ្ចឹងបញ្ហាដែលកើតមានដែលកើតមានដែលអាចធ្វើឲ្យក្លិនបន្ទប់ទឹកcủaយើងស្អុយហ្នឹងគឺទី1គឺឡាវបូហ្នឹងឯងណាឡាវបូលាងដៃហ្នឹងបាទព្រោះឡាវបូលាងដៃយើងភ្ជាប់ជាមួយនឹងតាយោអីផ្សេងទៅធ្វើឲ្យអាកន្លែងហ្នឹងវាកង្វក់ហើយបង្កើតក្លិនស្អុយណាអញ្ចឹងតើឡាវបូមិនទៅបន្ទប់ទឹករបស់ទៅឡាវបូហ្នឹងអត់មានក្លិនស្អុយណានៅពេលដែលយើងលាងអីដាក់នៅក្នុងហ្នឹងណាបាទអញ្ចឹងឡាបូដែលអត់មានក្លិនស្អុយគឺឡាបូដែលគេដំឡើងត្រឹមត្រូវតាមបច្ចេកទេសបាទអញ្ចឹងខ្ញុំនឹងឲ្យបងប្អូនមើលរូបមួយនេះណាបាទរូបបាទរូបមួយនេះបាទនេះតាកតងនឹងរូបមួយនេះណាបាទអញ្ចឹងរូបមួយនេះគឺបង្ហាញអំពីឡាបូដែលត្រឹមត្រូវដែលគេដំឡើងត្រឹមត្រូវណាបាទចំពោះឡាបូមួយចំនួនដែលធ្វើឲ្យបន្ទប់ទឹករបស់យើងហ្នឹងមានក្លិនស្អុយគឺពួកគេតម្លើងអត់បានដូចរូបដូចនេះទេអ្វីដែលសំខាន់បំផុតគឺចំពោះផ្សេងគឺខ្ញុំអត់បដោតទេមានទយោទឹកមានអីចឹងណាបាទអ្វីដែលសំខាន់បំផុតគឺត្រូវតែមានអ៊ុយណាអ៊ុយ trap ហ្នឹងគេដាក់នៅក្នុងហ្នឹងគេដាក់ថា sink trap ហ្នឹងណាមានន័យ sink trap ហ្នឹងមានថាគឺជាកន្លែងបំពង់ខាំងទឹកណាកន្លែងហ្នឹងគឺអ៊ុយ trap ហ្នឹងមានន័យថានៅពេលដែលយើងចាក់ទឹកមកណានៅពេលយើងដាក់ទឹកហូរទឹកអីមកគឺមានទឹកដក់នៅកន្លែងហ្នឹងទឹកដក់នៅកន្លែងហ្នឹងគឺបើយើងនិយាយពីខ្យល់គឺអត់អាចចេញរួចផុតពីនេះមកនេះទេมันអាចចេញឆ្លងពីនេះបើឆ្លងមកនេះទេណាហើយក៏มันអាចឆ្លងពីនេះមកនេះដែរអញ្ចឹងហើយកន្លែងហ្នឹងគឺជាទឹកដែលដាក់បង្ខាំងក្លិនស្អុយណាកន្លែងហ្នឹងគឺព្រោះទឹកគឺអាចទប់ទល់ជាមួយនឹងក្លិនស្អុយបានវាមិនអាចឲ្យក្លិនស្អុយភាយមកតាមនេះបានទេណាបាទអញ្ចឹងកណាតែស្អុយខ្លាំងគឺវាដូចជាតិហ្គាអញ្ចឹងវាធ្វើឲ្យខ្យល់ស្អុយហ្នឹងគឺវារបន្លោះចេញហើយអញ្ចឹងឲ្យតែមានបន្លោះចេញគឺវានឹងចេញមកអញ្ចឹងតែវាចេញមកគឺធ្វើឲ្យបងប្អូនស្អុយហើយអញ្ចឹងនៅពេលដែលដំឡើងឡាបូបងប្អូនត្រូវចាំថាត្រូវតែមានរើប្រភេទឡាបូដែលមានរាងអ៊ុយបែបនេះហើយជួនកាល
យើងអាចរើសប្រភេទជាទុយោ PVC ណាទុយោ PVC ដើម្បីទុយោប្រភេទអ៊ុយហ្នឹងមកតដាក់ជា trap sink trap កន្លែងនេះណាឲ្យវាមានទឹកដក់ហ្នឹងកុំឲ្យខ្យល់ស្អុយហ្នឹងវាភាយចេញមកតាមឡាបូរបស់យើងណាសំខាន់បំផុតកន្លែងហ្នឹងណាព្រោះជាងខ្លះគឺគាត់ធ្វើគឺអត់ឲ្យខ្វល់ទេគឺសំខាន់ដាក់តែទឹកឲ្យបង្ហូរចេញគឺចេញបានគឺគ្រប់គ្រាន់ដំបូងគឺអត់មានស្អុយអីទេប៉ុន្តែនៅពេលដែលប្រើប្រាស់យូរទៅមានប្រភពដែលយើងប្រើហ្នឹងធ្លាក់ចូលទៅវាមានបង្កើតបានជាក្លិនស្អុយច្រើនអញ្ចឹងក្លិនស្អុយហ្នឹងវានឹងចេញបាញ់ភាយឡើងមកតាមទុយោហ្នឹងឯងណាប៉ុន្តែបើទុយោយើងមានទឹកដក់បែបហ្នឹងគឺអូខេគឺឡាញអីណាបញ្ហាក្លិនស្អុយគឺអាចនឹងលុបបំបត្តិនៅកន្លែងហ្នឹងអូខេលុះត្រាតែបងប្អូនហ្នឹងអត់បាសលាងផ្នែកខាងក្រៅហ្នឹងទេណាបាទអញ្ចឹងសំខាន់ទី1គឺបងប្អូនត្រូវពិនិត្យមើលឡាបូបងប្អូនតើមានអ៊ុយដូចនេះអត់បើសិនជាមានទេមានន័យថាបញ្ហាក្លិនស្អុយហ្នឹងវាកើតឡើងនៅកន្លែងផ្សេងបាទនៅកន្លែងឡាបូយើងណាគេតម្លើងមានអ៊ុយ trap អញ្ចឹងអត់ណាsink trap អញ្ចឹងអត់អូខេអញ្ចឹងយើងអត់បាច់មើលអីផ្សេងទេយើងសំខាន់គឺមានsink trap កន្លែងហ្នឹងណាបាទមួយទៀតបើសិនជាឡាបូរបស់យើងគេតម្លើងបានត្រូវបច្ចេកទេសបែបហ្នឹងហើយណាទុយោរបស់វាគឺបង្ហូរមាន sink trap កន្លែងហ្នឹងហើយយើងទៅឆែកមើលកន្លែងស៊ីហ្វុងទៀតណាស៊ីហ្វុងរបស់បន្ទប់ទឹកដែលយើងបង្ហូរទឹកអត់ល្អហ្នឹងគឺភាគច្រើនគឺជាងគាត់ធ្វើគឺអាងថាមើលអត់ឃើញអូខេអញ្ចឹងបញ្ហាក្លិនគឺកន្លែងហ្នឹងហើយណាអញ្ចឹងមួយទៀតបងប្អូនទៅប្រយ័ត្នគឺតាកតងទៅនឹងក្លិនណានេះតាកតងទៅនឹងក្លិនបាទក្លិននេះស៊ីហ្វុងរបស់យើងទៅឆែកមើលណាសួរឆែកមិនបើគេតម្លើងហើយយើងមិនមែនឆែកនៅពេលដែលគេតម្លើងហើយទេនិយាយទៅនៅពេលដែលមានក្លិនស្អុយគឺបើសិនជាយើងទៅហិតណាថាហិតចុះណាទៅពេលយើងទៅហិតមើលថាក្លិនវាចេញពីកន្លែងហ្នឹងកន្លែងស៊ីហ្វុងអញ្ចឹងមានន័យថាស៊ីហ្វុងរបស់គេហ្នឹងគឺគេអត់មានបានតម្លើងអ៊ុយ trap sink trap ដល់ទុយោដែលមាន sink trap នៅពីក្រោមឯណាអញ្ចឹងធ្វើឲ្យក្លិនស្អុយគឺវាភាយចេញមកតាមនេះអញ្ចឹងនៅពេលដែលក្លិនស្អុយភាយចេញមកតាមនេះវាក៏ធ្វើឲ្យបន្ទប់ទឹកយើងមានក្លិនមិនល្អដែរអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលតម្លើងពិសេសបន្ទប់ទឹកគឺបងប្អូនទៅប្រយ័ត្នណាជាងពេលខ្លះគាត់ដាក់ទៅទុយោមកត្រង់ឆ្កុយហើយពុតបាត់ឡើងលើមកនេះអញ្ចឹងនៅពេលដែលចាក់ទឹកទៅដំបូងអត់មានបញ្ហាទេតែយូរទៅប្រភពទឹកដែលយើងប្រើហូរទៅហ្នឹងវានឹងរុញច្រាលនៅខ្យល់មិនល្អខ្យល់ស្អុយហ្នឹងឡើងមកដល់តាមនេះវិញអញ្ចឹងដាច់ខាតកន្លែងហ្នឹងគឺទៅតែមាន sink trap ណាទុយោអ៊ុយដើម្បីខាន់ទឹកមើលដាក់ទឹកខាន់ទប់ក្លិនស្អុយកុំឲ្យវាចេញមកអញ្ចឹងណាបាទអញ្ចឹងគឺជាចំណុចសំខាន់ដែលបញ្ហាតេតងបញ្ហាបច្ចេកទេសបាទតេតងនឹងការលាងសម្អាតអីបងប្អូនអត់បានស្អាតអាហ្នឹងវាជារឿងមួយផ្សេងទៀតប៉ុន្តែតេតងបច្ចេកទេសរបស់យើងគឺតេតងទៅនឹងស៊ីហ្វុងហើយនឹងឡាបូណាប៉ុន្តែចំពោះបង្គន់ហើយដែលខ្ញុំថាបង្គន់វាអត់ងាយណាវាអត់ងាយមានបញ្ហាដោយសារតែបង្គន់នៅពេលដែលយើងទិញមកគឺវាមានលក្ខណៈបែបនេះអញ្ចឹងទឹកវាគឺវាមានទឹកទប់ស្កាត់កន្លែងហ្នឹងណាអញ្ចឹងក្លិនស្អុយដែលកើតមានឡើងគឺវាអត់អាចរុញបច្រាស់ទឹកមកឡើងបានទេអញ្ចឹងហើយបានខ្ញុំនិយាយថាបញ្ហាក្លិនចេញពីបង្គន់គឺក្នុងចានបង្គន់គឺវាកម្រនឹងមានលុះត្រាតែបងប្អូនមិនបានលាងចានបង្គន់ហ្នឹងទៅបញ្ហាក្លិនបង្គន់នៅក្រៅចេញពីចានបង្គន់កើតមានបាទអូខេប៉ុណ្ណឹងឯងដែលខ្ញុំចង់បង្ហាញបងប្អូនអរគ្នាទាក់ទងនឹងបញ្ហាណាបញ្ហាដែលកើតមានគឺនៅស៊ីហ្វុងជាពិសេសហើយនឹងឡាបូលាងដៃណាបាទហើយទាក់ទងបង្គន់ក៏អាចកើតមានឡើងដែរណាបើសិនជាបង្គន់យើងតម្លើងឲ្យបានត្រឹមត្រូវបាទហើយនេះណាជួនកាលស៊ីហ្វុងគឺយើងត្រូវតម្លើងបែបនេះហើយស៊ីហ្វុងវាមានទឹកដក់ខាន់អញ្ចឹងធ្វើម៉េច level កន្លែងនេះគឺ niveau កន្លែងនេះគឺត្រូវតែឲ្យកុំឲ្យផុតណាហ្នឹងហើយយើងមានកន្លែង clean out ហ្នឹងមកបើមិនករណីស្ទះអញ្ចឹងយើងដោះកន្លែងនេះដើម្បីបង្ហូរទឹកចេញណាកន្លែងហ្នឹងករណីគេហៅ clean out ណា clean out ចំណុច clean out អូខេយើងត្រូវតែមានទុយោតម្លើងបែបនេះឈ្មោះស៊ីហ្វុងរបស់យើងណាបាទអញ្ចឹងដើម្បីការពារក្លិនស្អុយដែលកើតមាននៅក្នុងបន្ទប់ទឹករបស់យើងគឺតាមបច្ចេកទេសយើងនិយាយពីបញ្ហាទាក់ទងបច្ចេកទេសតែបញ្ហាលាងសម្អាតអាហ្នឹងគឺជារឿងបញ្ហាមួយទៀតសម្រាប់បងប្អូនអាចប្រើវិធីលាងមិនដើម្បីឲ្យបានស្អាតអាហ្នឹងគឺជារឿងរបស់បងប្អូនទេណាបាទអញ្ចឹងទាក់ទងបច្ចេកទេសរបស់យើងគឺមានតែប៉ុណ្្នឹងឯងដែលខ្ញុំចង់បង្ហាញបងប្អូនអរគ្នាបងប្អូនមានចម្ងល់ទៀតបងប្អូនអាច comment ទាក់ទងទៅនឹងវីដេអូបច្ចេកទេសផ្សេងៗហ្នឹងបងប្អូនអាច comment ចូលខាងក្រោមដើម្បីខ្ញុំរៀបចំវីដេអូជូនទៅតាមការសំណពររបស់បងប្អូនបាទហើយសូមអរគុណបងប្អូនម្ដងទៀតដែលបានតាមដានវីដេអូរបស់ខ្ញុំជាច្រើនកន្លងមកក៏ដូចជាវីដេអូនេះពីដើមដល់ចប់បាទសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបប្រទះតែសំណាងល្អបាទសូមអរគុណ